បាទតាមការសិក្សារបស់ក្រុមវិទ្យាសាស្ត្រអង់គ្លេសចេញផ្សាយកាលពីថ្ងៃទី4មិថុនាឆ្នាំ2018រៀបនាំគឺជាសញ្ញានៃជំងឺរ៉ាំរ៉ៃជំងឺរ៉ាំរ៉ៃទាំងនោះមានជាអាចជំងឺលើឈាមនិងជំងឺហឺតអ្នកស្រាវជ្រាវបានចេញសេចក្តីសន្និដ្ឋានបន្ថែមទៀតថាស្ត្រីណាមានកាត់ជំងឺរាគនោមស្រាលស្រាលម្ដងម្កាលតាំងតែពីនៅវ័យក្មេងនៅឡើយស្ត្រីនោះនឹងអាចប្រឈមនឹងគ្រោះកាចជំងឺរ៉ាំរ៉ៃជាច្រើនតែក៏ជា
ដែលឡៃណាដែលនាំឲ្យកើតជំងឺរ៉ាំរ៉ៃទាំងអស់នោះតើរៀននោមគឺជាអ្វីរៀននោមគឺជាការលិចដោយមិនដឹងខ្លួនដោយចៃដន្យឬក៏ដោយអចេតនារៀននោមមិនមែនជាជំងឺដែលកើតឡើងទៅលើមនុស្សចាស់មនុស្សដែលបាត់បង់នឹងទន់ខ្សោយស្មារតីទេថ្វីបើចិត្តសុភិរយនៃអ្នកមានបញ្ហារៀននោមគឺជាស្ត្រីរោគនេះក៏អាចកើតឡើងលើបុរសក៏ប៉ុន្តែក្នុងស្ថានភាព ជាជំងឺនៃភាពចាស់ទ្រុឌទ្រោមនិងជរាហើយវិវត្តទៅតាមវ័យបានន័យថាកាន់តែចាស់កាន់តែងាយជួបបញ្ហារាគរួមនេះចំពោះស្ត្រីនៅក្មេងនៅឡើយក៏អាចជួបបញ្ហារាគរួមនេះបានដែរការពោពោះការសម្រាលកូនតាមផ្លូវធម្មជាតិការបង្កើតកូនដែលមានទីរក់ធំខ្លាំងឬក៏ពិបាកសម្រាល ត្រូវប្រើជំនួយដោយការបូមដោយការចាប់ទាញសិតសឹងតែជាកត្តាជំរុញឲ្យស្ត្រីមានគ្រោះកើតជំងឺរាគនោមទៅថ្ងៃក្រោយរយៈកាលនៃការអស់រដូវក៏ជាដំណាក់កាលដែលនាំឲ្យមនុស្សស្រីចាប់មានអាការៈរាគនោមដែរពីព្រោះនៅវ័យនេះស្ត្រីអស់អរម៉ូនដែលប្រព័ន្ធបង្ហូរទឹកនោមក៏ចាប់ចុះខ្សោយទៅតាមនោះដល់ជាក់ស្ដែងរាគនោមមានបីប្រភេទរាគនោមនៅពេលដែលប្រឹងធ្វើអ្វីមួយដូចជាពេលក្អកពេលកណ្ដាស់ សោកខ្លាំងប្រឹងធ្វើកីឡាឬក៏នៅពេលដែលបដូរជំហរទី2គឺការរៀននោមដោយភាពបន្ទាន់គ្រាន់តែឈឺចង់ទៅបត់ជើងភ្លាមក៏ស្រាប់តែទប់មិនជាប់ការឈឺនោមញយញយជ្រុលនិងមិនអាចគ្រប់គ្រងបានជាចុងក្រោយមានខ្លះមានបញ្ហារាគនោមប្រភេទទី1ផងប្រភេទទី2ផងរួមគ្នាទាំងពីរតែម្ដងដែលគេចាត់ទុកថាគឺជាប្រភេទទី3នៃជំងឺរាគនោម រាគនោមអាចរំខានដល់ជីវិតរស់នៅក្នុងសង្គមនិងអនាម័យខ្លាំងណាស់នៅពេលណាដែលការរាគនោមបានក្លាយទៅជាការរំខានគឺនៅពេលនោះហើយដែលយើងត្រូវគិតគូរទៅរកជំនួយវេជ្ជសាស្ត្រពីព្រោះការធ្វើវិភាគបានកាន់តែឆាប់វិធីការពារនិងការព្យាបាលអាចមានប្រសិទ្ធភាពកាន់តែខ្លាំងការព្យាបាលជំងឺរាគនោមនេះមិនមែនកំណត់ត្រឹមតែការស្លៀកខោទឹកនោមឬក៏ទ្រាប់សំឡីអនាម័យនោះទេយើងស្ដាប់ប្រសាសន៍របស់លោកសាស្ត្រាចារ្យ ក្រុមការសិក្សាសត្វតែបង្ហាញថាមានស្ត្រីម្ដងម្នាក់ទីក្នុងចំណោម3នាក់ដែលមានបញ្ហាលេចនោមហើយមិនទៅពិគ្រោះនឹងព្យាបាលហេតុអ្វីបានជាស្ត្រីមិនទៅស្វែងរកព្យាបាលព្រោះពួកគេស្ទើរថាគ្មានវិធីព្យាបាលគេមិនអាចធ្វើបានឡើយចំពោះអាការៈលេចនោមដោយមិនដឹងខ្លួនដែរនេះ រាគនោមមិនមែនជាជំងឺដែលកើតឡើងតែចំពោះចាស់ទេគ្រាន់តែថាអាយុកាន់តែចាស់កាន់តែមានហានិភ័យការជំងឺរាគនោមខ្ពស់នៅក្មេងអាយុទើបតែជាង20ឆ្នាំជាអ្នកកីឡាដ៏សកម្មក៏អាចមានការអាការៈលេចនោមដោយមិនដឹងខ្លួនបានដែរមានន័យថាជំងឺលេចនោមមិនមែនពាក់ព័ន្ធតែវ័យនិងភាពជរារបស់មនុស្សទេប៉ុន្តែគ្មានទេការធ្វើតេស្តវិភាគវេជ្ជរោគសញ្ញាជាមុនជាកិច្ចការពារនោះ ទាល់តែអ្នកជំងឺខ្លួនឯងទៅសួរទៅគ្រូពេទ្យចាប់ធ្វើវិភាគហើយអ្វីដែលគួរចងចាំនោះគឺថាគឺការរាគនោមទោះក្នុងវ័យណាក៏ដោយក៏ជាសញ្ញានៃជំងឺរោគមិនមែនជាករណីធម្មតាសងំលាក់ខ្លួនដោះស្រាយព្យាបាលដោយការពាក់សំឡីអនាម័យការពារខ្លួនឯងឡើយមករកគ្រូពេទ្យបានកាន់តែឆាប់ការព្យាបាលកាន់តែមានប្រសិទ្ធភាព ចំពោះដំណោះស្រាយមិនមែនមានតែយន្តការតែមួយទេគឺមានច្រើនដែលជំរុញឲ្យមានជំងឺរាគនោមដូចជារាគនោមដោយប្រឹងប្រើកម្លាំងខ្លាំងរាគនោមដោយសារផ្លុកនោមសកម្មជ្រុលពេកដូច្នេះត្រូវទៅជួបពិគ្រោះជាមួយគ្រូពេទ្យជំនាញតម្រងនោមដើម្បីធ្វើការវិភាគរោគសញ្ញាឲ្យបានច្បាស់លាស់ មានការវិភាគទើបអាចមានការផ្ដល់ដំណោះស្រាយព្យាបាលការព្យាបាលទៀតសោត
Que ce soit des modifications alimentaires sur les boissons, que ce soit de la rééducation, et parfois des médicaments, et parfois, mais très rarement, de la chirurgie. រាគនោមមិនមែនជាជំងឺដែលគ្មានដំណោះស្រាយហើយដើម្បីកម្រិតហានិភ័យនិងជាកិច្ចការពារកុំឲ្យជួបប្រទះអាការៈរាគនោមនេះគេអាចអនុវត្តតាមសេចក្តីណែនាំដោយខាងក្រោមជៀសវាងកុំឲ្យមានទម្ងន់ធាត់ជ្រុលលើសកម្រិតសុវត្ថិភាពដោយត្រូវរក្សាសន្ទស្សន៍ម៉ាស់រាងកាយឲ្យនៅក្រោមម្ភៃប្រាំពីព្រោះបើលើសពីនេះហានិភ័យនៃការជួបគ្រោះរាគនោមនឹងចាប់ស្ដែងឡើងហើយនៅពេលធាត់ មានពោះចុកខ្លាញ់ទម្ងន់នោះនឹងអាចទៅសង្កត់កិនលើផ្លោកនោមទី2ប្រយុទ្ធប្រឆាំងនឹងការទល់លាមកហេតុអ្វីត្រូវជៀសវាងការទល់លាមកបើមិនចង់មានរោគរាគនោមពីព្រោះការប្រឹងទៅបត់ជើងខ្លាំងញយៗដើម្បីបញ្ចេញលាមកមកក្រៅអាចនឹងធ្វើឲ្យសាច់ដុំនៅចន្លោះរោគនោមនិងផ្លោកនោមចុះទន់ខ្សោយដើម្បីបញ្ជៀសការទល់លាមកត្រូវឧស្សាហ៍ទទួលទានទឹក បរិភោគបន្លែផ្លែឈើបានច្រើនជាពិសេសបន្លែផ្លែឈើដែលសម្បូរសារធាតុសរសៃជៀសវាងកុំធ្វើកិលាដែលប្រឹងខ្លាំងនិងក្នុងកម្រិតច្រើនជ្រុលហួសហេតុដូចជាត្រូវធ្វើកិលាដែលនឹងប្រើសម្ពាធខ្លាំងទៅលើម្ដុំពោះជៀសវាងឬក៏កាត់បន្ថយការទទួលទានភេសជ្ជៈរំញោចដូចជាកាហ្វេតែស្រាបៀរជាដើមឡាការទទួលទានភេសជ្ជៈប្រភេទនេះច្រើននឹងទៅភ្ញួយអារម្មណ៍របស់យើងឲ្យមានអារម្មណ៍ឬក៏មានភាពបន្ទាន់ ចង់តែទៅបត់ជើងតូចគ្រាន់តែឈឺភ្លាមវាហាក់ដូចជាចង់លេចតែម្ដងលោកបំបត្តិស្រេះគិតអ្វីមិនចេញចេញតែតាមក្រោមទំនងមិនមែនជាពាក្យដែលគ្រាន់តែជាការលេងសើចដ៏សាមញ្ញរវាងមិត្តភក្តិតែប៉ុណ្ណោះទេតែវាក៏ជាចំណែកមួយនៃការពិតជាក់ស្ដែងរបស់មនុស្សលោកពីព្រោះបើតាមការសិក្សាបានបង្ហាញឲ្យឃើញថា ទោះនៅកន្លែងធ្វើការក្តីនៅផ្ទះក្តីស្ត្រេសគឺជាកត្តាជំរុញឲ្យយើងចង់ទៅបត់ជើងពីព្រោះនៅពេលដែលមានស្ត្រេសចង្វាក់បេះដូងនិងលោតកាន់តែញាប់ដែលជាការបង្កើនបរិមាណទឹកនោមឲ្យឡើងលឿននៅក្នុងផ្លោកស្ត្រេសក៏មានសកម្មភាពលើប្រព័ន្ធប្រសាទស្វយ័តដែលជំរុញឲ្យមនុស្សយើងមានអារម្មណ៍ចង់ទៅបង្គន់ញយៗ នៅក្នុងប្រទេសជឿនលឿនគេអាចធ្វើការហាក់បើកពើនសាច់ដុំនៅផ្លូវដំពាន់មង្ហោទឹកនោមជួនស្ត្រីក្រោយពេលឆ្លងទន្លេរួញពីព្រោះបើតាមស្ថិតិរបស់វិទ្យាស្ថានស្រាវជ្រាវបារាំងស្ត្រីពី15ទៅ46%ជួបបញ្ហារាគនោមក្រោយពេលឆ្លងទន្លេរួញជាចុងក្រោយត្រូវចេះមានទម្លាប់ល្អថែរក្សាប្រព័ន្ធផ្លូវបញ្ចេញទឹកនោមរបស់ខ្លួនដោយត្រូវទៅបត់ជើងទោយភ្លាមនៅពេលដែលយើងមានអារម្មណ៍ថាចង់សូមកុំទ្រាំ កុំទប់អត់រាប់ម៉ោងពីព្រោះទង្វើបែបនេះនឹងធ្វើឲ្យផ្លោកនោមរងផលប៉ះពាល់ខ្លាំងណាស់ផ្លោកនោមអាចនឹងត្រូវយារហើយដំណើរការក៏លែងសូវល្អជីវិតស្ត្រីសម័យថ្មីមានការងារតម្រូវឲ្យអង្គុយជាប់នៅកន្លែងធ្វើការស្ទើរពេញមួយថ្ងៃនេះគឺជាជំហរដែលមិនល្អសោះសម្រាប់សន្ទះទ្វារផ្លោកនោមចំពោះបរិសុទ្ធមិនជាអ្វីទេតែចំពោះស្ត្រីរបៀបអង្គុយបត់ជើងគឺសំខាន់ខ្លាំងណាស់អង្គុយឲ្យបានត្រឹមត្រូវមិនហ៊ានដាក់គូដ
ដើម្បីរក្សាអនាម័យស្ត្រីភាគច្រើនគាត់អញ្ជើញទៅបត់ជើងដោយជំហរពាក់កណ្ដាលឈរពាក់កណ្ដាលអង្គុយអធិយាបត់នេះគឺមិនត្រឹមត្រូវទាល់តែសោះពីព្រោះស្ត្រីអាចនឹងត្រូវបង្ខំបញ្ជាសង្កត់ពោះដើម្បីបញ្ចេញទឹកនោមទង្វើបែបនេះនាំឲ្យប្រព័ន្ធផ្លូវនោមបាត់បង់សណ្ដាប់ធ្នាប់និងលែងដឹងតួនាទីរបស់ខ្លួន Thank you.